ម្មផ្សេងៗដែលអាចជួយគាត់បរិបត្តិគាត់ឲ្យបានដល់ទៅមុខទៀតហើយខ្ញុំសូមអរគុណដែលគំលែងមេញបានប៉ុណ្ណេះអញ្ចឹងមានតែផឹងទៅដល់ពុកម៉ែបងប្អូនជួយស្ទាបន្តបាទទូគាត់បាទនេះទូគាត់អោមអោមអោមដល់អោមគ្រូលោកគ្រូលោកគ្រូមើលលោកគ្រូទៅចេះទេតែបងប្អូនស្វាយ